នេះបាទនេះឃើញឃើញថានេះឃើញនេះបងប្អូននេះហើយជាគឺជាបកគោដសខាងលើមានកពុះនេះក្បាច់ចរចាច្រើនណាបងប្អូននេះហើយនេះបងប្អូនណានេះនេះវាត្រូវដួលរលំគាត់បាទជំរាបសួរបងប្អូនទាំងគ្នាពេលនេះខ្ញុំនឹងនាំបងប្អូនទៅរុករកប្រាសាទបុរាណមួយដែលនៅក្នុងដុកព្រៃកំពតព្រៃខាងមុខហ្នឹងហើយតាមការឲ្យព័ត៌មានពីលោកតាដែលនៅវត្តនៅខាងមុខនោះមកថាមានប្រាសាទមួយឈ្មោះថាប្រាសាទតសរស្ដំឥឡូវយើងទៅជាមួយគ្នាបងប្អូនបាទយើងដើរកាត់ភ្លឺស្រែផងយើងមានយើងនឹងទៅរុករកមើលទៅតើទៅសល់អីខ្លះនៅក្នុងហ្នឹងតើមានថ្មមានរូបរាងយ៉ាងណាហើយឬក៏មានអីបន្សល់ទុកយើងទៅតាមដានទាំងអស់គ្នាបងប្អូនបាទនេះខាងមុខនេះមានស្រះឈូកស្រះអីទៀតបងប្អូនបាទហើយខាងឆ្វេងនេះគឺស្រូវទុំចិត្តបានជ្រូតហើយបងប្អូនបាទយើងទៅរុករកឲ្យឃើញថាតើមានបន្សល់ទុកអ្វីខ្លះនៅប្រាសាទតសរស្ដំនេះព្រោះអីយើងឃើញថាមានព្រៃបាទយើងឃើញមានព្រៃដោះទ្រុបទ្រលដល់ហើយឥឡូវយើងទៅតាមផ្លូវណាអញ្ចេះនេះបងប្អូនបាទមានភ្លឺស្រែយើងដើរកាត់ភ្លឺស្រែធម្មតាបងប្អូនការរុករកត្រូវតែកាត់ព្រៃកាត់ផ្សៃអញ្ចឹងហើយបងប្អូនបាទតែមើលមានបន្សល់ទុកអីខ្លះអូស្រូវដួលអស់ហើយបងប្អូនអើយបាទថ្ងៃនេះបេសកកម្មរុករកយើងគឺទៅរុករកប្រាសាទមួយនេះអូបងប្អូនណាសិតតភុកអីយ៉ាបាទអូនេះបងប្អូនយើងដើរកាត់ភ្លឺស្រែនេះទៅទៀតជិតដល់បងប្អូននេះព្រៃខាងមុខបាទអូបាទបងប្អូនឥឡូវយើងមកដល់ព្រៃហើយប៉ុន្តែយើងមិនដឹងថាផ្លូវចូលណាយើងនឹងទៅរកឲ្យឃើញមើលថាតើសល់អីខ្លះនៅក្នុងប្រាសាទនេះបាទមានសល់ថ្មអីអត់ឥឡូវបាទថ្ងៃនេះអេដមីនដើរម្ដងអូបងប្អូនហើយឥឡូវនេះនឹងទៅច្រកណាទេនេះបងប្អូនជាប់ហើយយើងចូលច្រកនេះប្រៃចិត្តអូបងប្អូនហើយទៅមុខអត់រួចទេផុកផុកផុកមានតែវៀងវៀងណាអានោះមានភ្លឺស្រែណាបាទបងប្អូនឥឡូវយើងវៀងទៅតាមភ្លឺស្រែទៅខាងនោះវិញដើម្បីបកថយក្រោយបន្តិចទៅរកច្រកខាងនោះដោយសារក្នុងនេះទឹកវាជ្រៅហើយវាព្រៃក្រាស់ឥឡូវយើងទៅរកខាងក្រោយវិញតាបងប្អូនតើបងប្អូនគ្នាបាទមកមកឥឡូវបានអ្នកថតថ្មីបងប្អូនបាទបានអ្នកថតថ្មីឥឡូវទឹកដៃថ្មីហើយមករកប្រាសាទក៏ថ្មីប៉ុន្តែប្រាសាទនៅក្នុងព្រៃបងប្អូនណាអូដើរទៅរៀងហត់តិចបងប្អូនរុកព្រៃចុះឡើងចុះឡើងតែផ្លូវនេះដូចជាអត់អីបងប្អូនមានផ្លូវដែរតាបាទមានផ្លូវមិនយើងទៅផ្លូវយូយនេះអូសបឡាបាទនេះផ្លូវនេះអូនេះខាងឆ្វេងដៃនេះមានបឹងឈុកមួយទៀតបងប្អូនវាត្រៃបងកាមេរ៉ាវាហៀងតិចបាទយើងត្រូវតតស៊ូឲ្យដល់មើលប្រាសាទហ្នឹងតើអីខ្លះនៅក្នុងហ្នឹងបាទប្រកាសជិះមានអាកំបាំងអីបានជាទុនពួកអ្នកនេះមកគោះមកអីអញ្ចឹងបាទនេះយើងទៅមុខទៀតបងប្អូន
អៀងបាទអ្នកថតប្រយ័ត្នប្រយ័ត្នប្រយ័ត្នចូលក្នុងនេះណាចូលក្នុងអ៊ីយ៉ាអូខេតើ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 បដោយបាក់ដាក់អូណៃអូហកហើយបងប្អូនអើយមានតែរុកផុកចឹងដើម្បីឲ្យផ្ដិតយករូបភាពភាសាតសោស្ដប់នេះឲ្យបងប្អូនមើលមកយើងទៅរុករកជាមួយខ្ញុំបងប្អូនខាងណាខាងណីចេះខាងនេះបាទបងប្អូនឥឡូវយើងរកច្រកឃើញហើយបងប្អូនអូបាទបងប្អូនឃើញមានដើមឈើសល់ធំធំណាបងប្អូនបាទអូប្រៃស្ដុកឥឡូវយើងចូលទៅមើលជាមួយគ្នាបងប្អូនពួកប្រៃដោះរួមរិតត្រូវគេបោះបង់ចោលបងប្អូនអើយហើយយើងមកខាងនេះមើលបាទជុំវិញសិតតាវាស្រែទាំងអស់បងប្អូនទួលតែលើនេះមិនតិចទួលប្រសាតែម្ដងបាទអូប្រៃដោះជុំចិត្តទៅហើយនេះឥឡូវយើងមកខាងនេះមើលបងប្អូនជាអូក្នុងនេះសិតតែឡាទៀតបងប្អូនហើយមានសល់ម៉ោអីខ្លះដូចជាយើងទៅខាងនោះវិញណាមើលមកខាងណាវិញមើលក្នុងនេះមើលបងប្អូនបាទមានសល់អីអត់យ៉ាងម៉ោយើងចូលតាមនេះមកបងប្អូនឃើញតែដើមជីកអូអូនេះបងប្អូននេះបងប្អូនឃើញទេឃើញបងប្អូនបាទនេះបងប្អូនដូចជាឋានយូនីបាទឋានយូនីបងប្អូននេះបោកណាអូយបាទឥឡូវយើងមកដល់ហើយបងប្អូននេះឋានយូនីបងប្អូននេះអូត្រូវស្អាតបងប្អូននេះនេះនេះជ្រៅហ៎នេះនេះឲ្យបងប្អូនស្អាតនេះយកទៅអត់បានបាទយកទៅអត់បាននេះស្អាតសរស្ដំបាទបាទសរស្លាកស្នាមតិចតួឥឡូវបងប្អូនខ្ញុំរកផ្លូវទៅមុខទីទៀតមើលលោមានចន្លោះណាអាចទៅបានទៀតអូសុំអធិស្ស្រ័យឯងដោយសារព្រៃពេកបាទចាបងប្អូនយើងវាបន្តិចអីយ៉ូកូនកូនកូនចៅសុំទៅទីអើយអូបាទអ្នកថតមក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 មានសាលមានសាលខ្លះទៀតបាទបងប្អូនយើងរុកព្រៃតិចណាបងប្អូនណា
អាជាស្រ័យយើងរុករកត្រូវកាត់ព្រៃកាត់អីបន្តិចអូបងប្អូនបាទនេះបងប្អូនមានសល់ថ្មអូនេះដៅបាទមើលនេះបាទមកណាបងប្អូននេះដៅដែលជន់ទុច្ចរិតជីកគោះកកាយប្រាសាទបងប្អូនហើយគួរអាសូរណាស់មើលនេះសំណល់មានសំណល់ឥតសំណល់អីហើយនេះមានឈរតាបាទតាមហើយយើងដឹងកាលពីជាង10ឆ្នាំមុនណាដូចជានៅឈរខ្លះតែឥឡូវនេះអស់ហ្មងអត់មានអីឈរទេបងប្អូននេះអូបាទនេះតោកថ្មមកដុំទៀតបងប្អូននេះមកខាងនេះយើងអាចឆ្លាស់បន្តិចណានេះបងប្អូនអើយអាសូណានេះដំដៅត្រូវបានជីកដូចជា3 4ដំដៅបាទខាងនេះក៏ជីកដែរបងប្អូននេះណាមានឃើញថាមានក្នុងគ្រឹះប្រាសាទមានដូចជាឥដ្ឋបាទឥដ្ឋដុតឥដ្ឋធំៗហ៎ហើយឃើញសល់នេះថ្មភក់នេះមកផ្ទាំងមិនដឹងជាបកគោលតសស្ដំហ្នឹងឬក៏ជាផ្ដែរជាតសអីទេបងប្អូនយើងមើលអត់ដឹងទេព្រោះអត់មានឃើញក្បាច់ឃើញអីទេបាទអញ្ញាធោគួរតែសម្អាតបាទយើងកាត់តែព្រៃឲ្យស្អាតទៅក៏មានប្រជាពលរដ្ឋឬក៏ញាវទេសចរជាតិអន្តរជាតិមកទស្សនាមកមើលអីដែរអញ្ចឹងបាទព្រោះទីប្រាសាទបុរាណខ្មែរយើងសិតតែជាបន្សល់ពីស្នាដៃដូនតាយើងបាទនៅនេះមានទៀតបងប្អូននេះមកឥឡូវបាទផ្ទាំងធំទៀតនេះអូយបងប្អូនហ្នឹងអាសូនណាដេកដួលហើយកុំមកទុះនេះអាមកកន្លែងនេះយើងឆ្លាស់អាចឈរបានណាបងប្អូនរកព្រៃយ៉ាងអធិស្ឋានបលាផងអូបងប្អូនហើយនេះនេះថ្មណាបងប្អូនណានេះសិតតែសំណល់នេះបងប្អូនណាមិនដឹងជាស្អីទេបាទនេះនេះបងប្អូននេះសំណល់ពីបុរាណយើងមកអីអូឡាឆ្នាបាទនេះហើយយើងឃើញថានៅខាងឆ្វេងនោះហកលុកស្នាមជីកគោះកកាយតាមពិតបើតាមការឲ្យព័ត៌មានពីលោកតាមកគឺប្រាសាទនៅឈរបងប្អូនមិននៅឈរទាំងអស់ទេប៉ុន្តែវាមានតែថារូបរាងតសអីនៅឈរអញ្ចឹងណាបាទតែហេតុបានហៅថាតសស្ដំហើយបាទសវាឈរនៅត្រង់អញ្ចឹងហើយគេហៅតែប្រាសាទតសស្ដំបងប្អូនហើយអូយគួរឲ្យស្ដាយណាស់បងប្អូនហើយមានជនទុច្ចរិតមកគោះបំផ្លាញនេះបាទបាទគ្រឹះប្រាសាទត្រូវជីករូងអស់ហើយបាទឥឡូវយើងបន្តិចទៀតមើលអ្នកថតយើងមកខាងនេះមើលនេះមកអូមកនេះឈរបានឈរបានមកនេះបាទមកនេះអូយបងប្អូនហើយនេះរណ្ដៅបាទមកខាងនេះមកខាងនេះបាទបងប្អូននេះរណ្ដៅដែលខ្ញុំកំពុងឈរនេះគឺជារណ្ដៅគ្រឹះតែរណ្ដៅនេះមិនមែនគ្រឹះជ្រៅអញ្ចឹងទេបងប្អូនដោយសារតែជន់ទុច្ចរិតជួយគោះអូខាងនេះថ្មសល់ច្រើនណាស់បាទមកនេះ
បាទបងប្អូនអើយអាសូរអាសូរព្រលឹងជាតិយើងណានេះអូយនេះបងប្អូនបាទបាទនេះហើយជាតិសរបងប្អូនបាទនេះហើយតិសរស្ដំនេះហើយអូនេះបងប្អូននេះច្រើននេះតិសរបងប្អូនត្រូវហើយនេះនេះនេះតិសរណាបងប្អូនណានេះតិសរធំណាអូវែងវែងវែងប្រហែលជា1ម៉ែត្រកន្លះជិត2ម៉ែត្រទេបងប្អូនអូអូអានោះមានក្បាច់ទៀតណានោះខាងមុខនោះមានក្បាច់ទៀតណាវាកពូលស្រួចហ៎បាទចូលដល់ពូលទៀតណាអូនេះមានក្បាច់រចនាទៀតតាអាយុអូមុតវេលាបងប្អូនអូខ្ញុំកុំអាទុះហើយជន់តិចហើយបាទបងប្អូនអូយហេតុអីបានជាមិនកាប់ញ៉ាធោគួរតាត្រាយតាស្មៅចេញតាពួកបានដែរនេះអូយក្បាច់រចនាបងប្អូននេះអូយអូយអូយត្រូវការវែកព្រៃបងប្អូនណាបាទបងប្អូននេះមើលកាមេរ៉ាយើងលុកមកជិតមកនេះបងប្អូនណានេះបាទនេះឃើញថានេះបងប្អូននេះហើយជាដូចជាបកគោដសខាងលើមានកពុះនេះក្បាច់រចនាច្រើនណាបងប្អូននេះហើយនេះបងប្អូនណានេះនេះវាត្រូវដួលរលំគោះកាយហើយបើតាមព័ត៌មានមកថាជនដែលត្រូវគោះបំផ្លាញហ្នឹងគឺងាប់អស់ហើយនិរិះព្រាត់ប្រាស់រិស័យត្រូវបណ្ដាសាណាត្រូវបណ្ដាសាបងប្អូនដោយសារអីបំផ្លាញគ្រឹះដូនតាខ្លួនឯងយកទៅដើម្បីតែកាពះដើម្បីតែចាយមកពេលខ្លីផងបាទហើយនោះទួគ្រឹះបងប្អូនអើយនេះខាងមុខនេះហើយខ្ញុំហើយសម្ោចផងហើយបលាពេកនោះមានថ្មបងប្អូនមានឥតបាទឥតថ្មល្អណានេះខាងមុខនេះបាទនេះមកខាងក្រោយនេះមកជុំអូយនោះបងប្អូនហើយខ្ញុំមើលខ្ញុំរកផ្លូវចូលមកបងប្អូនវារៀងបលាបងប្អូនបលាដើមនេះដើមបលាបងឡាយយើងស្មានបាទត្រុសត្រាយទេបាទដាក់តែផ្លាកចោលទៅអូសំទោសបងជន់ជន់លើខ្លះបងអូនអើយសំទោសកូនចៅរកចង់ឲ្យជន់ខ្លះឯខ្លះបាទវែកផ្លូវឲ្យកាមេរ៉ាចូលផងបាទនេះបងប្អូនមើលកាមេរ៉ាយើងចូលមកនេះគ្រឹះប្រាសាទធ្វើពីឥដ្ឋណាអូយធ្វើពីឥដ្ឋដុតបាទបងប្អូននេះនៅល្អទាំងអស់នេះនេះបាទប្រាសាទនៅសុកមិនទៅបាក់ទេបងប្អូនថ្មឥដ្ឋក៏ដោយមិនងាយទេ1000ឆ្នាំដឹងមិនខ្ចផងបាទនេះឥដ្ឋធំៗបងប្អូននេះជាគ្រឹះប្រាសាទណាបាទឥដ្ឋនេះធំធំមែនតើសត្វឥដ្ឋដុតបងប្អូនហើយនៅស្មើនេះល្អណាស់បងប្អូនហើយណាឃើញទេឃើញទេនេះ
ណាដៃដូនតារបស់យើងណាបងប្អូននៅអាសូបងប្អូនដែលត្រូវគេបោះបង់ចោលក្នុងព្រៃហើយមួយទៀតត្រូវមានអ្នកមកគាស់កកាយព្រលឹងជាតិខ្លួនឯងអញ្ចឹងហើយតាមព័ត៌មានមកអ្នកដែលគាស់កកាយហ្នឹងបងប្អូនត្រូវបណ្ដាសាយើងដឹងហើយថាសម្បីតែប្របាទចៃបានទី7ព្រះអង្គប្រសេទុកមកណាអ្នកណាដែលថែរក្សាស្នាដៃរបស់ព្រះអង្គគឺនឹងកើតថានោះបានទៅឋានសួគ៌ទៅទៀតបាទបានទៅឋានសួគ៌ទៅទៀតបងប្អូនអញ្ចឹងអ្នកថែរក្សានឹងឯងហើយអ្នកណាអ្នកថែរក្សាគឺយើងនឹងចុះបើមានជនបំផ្លាញជននោះត្រូវបណ្ដាសាបងប្អូនបាទត្រូវបណ្ដាសាហើយបាទឃើញប្រាសាទល្អចេះស្រាប់តែត្រូវជីកគាស់សល់ច្រើនបែរជាមកជីកគាស់កកាយអញ្ចឹងនេះគឺជាទសរអ្នកទសរស្ដំបងប្អូននេះនេះក្បាច់នៅទសរតាមមើលនេះខាងកង្គលបាទនេះជើងជើងជាប់ដីអូឡូបាត់ចូលដីនេះជើងទសរបងប្អូនហ្នឹងគឺជានេះជើងទសរបងប្អូនណាបាទនេះក្បាច់ហ្នឹងគឺក្បាច់នៅខាងជើងទសរខាងក្រោមហើយនេះទៅលើប៉ុន្តែក្បាលចមុចចូលដីបាត់ហើយបងប្អូននេះសោកស្ដាយណាបងប្អូនគួរអនិច្ចាប្រាសាទដួលរលំយើងដូនតាទុកជាពរជ័យសម្រាប់កូនចៅជំនាន់ក្រោយប៉ុន្តែជនទុច្ចរិតចេះតែមកព្យាយាមបំផ្លាញធ្វើឲ្យបាត់បង់ធ្វើឲ្យដួលរលំធ្វើឲ្យខូចខាតស្នាដៃគេដំណែលទាំងអស់ហ្នឹងរាល់ថ្ងៃគេស្គាល់យើងតាមរយៈអីបងប្អូនប្រាសាទបុរាណបាទអត់ប្រាសាទគេស្គាល់ឯណាតែឈ្មោះគេមិនសឹងលឺផងតែសួងកោវត្តពិភពលោកស្គាល់បងប្អូនណាបេតិកភណ្ឌពិភពលោកលេខ1បងប្អូនណាគ្រាន់តែពេលខ្ញុំខ្លះមានលេខ2លេខ1លេខ2មិនដែរទៅដល់លេខ5លេខ10លេខ20ទេដូចថាអីប្រាសាទបុរាណមិនសោះទុកលើបងប្អូនអសូរមែននេះនេះបាទជាស្រ័យណាបងប្អូនចំពោះកាមេរ៉ាអីព្រោះគ្រុបព្រៃរុករកឲ្យបងប្អូនឃើញទៅសរស្ដំហ្មងនេះមានកើទេបងប្អូនអើយធំធំណាស់នេះដូចនៅខាងនេះដូចមានបងប្អូនអូតែខាងនោះមានទៀតតែប៉ិតប្រាសាទសល់ច្រើនតែបើគ្មានការកោះកកាយក៏សល់ច្រើនណាស់បងប្អូននេះនេះបងប្អូននេះហេអូននេះហេនេះហេឥឡូវខ្ញុំនាំបងប្អូនទៅមុខតិចទៀតបាទបងប្អូនឥឡូវយើងចេញមកកន្លែងនេះអូសត្វតកលុកដែលគេជីកបងប្អូនអើយអសូរណាស់អូនេះបងប្អូននេះប្រាសាទនេះបើស្គរសាងដូចជាទៅដល់ព្រហ្មញ្ញសាសនាបងប្អូនអូនេះទៅសរស្ដាប់មួយទៀតហើយបងប្អូននេះអូវែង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 បងប្អូនចុង2ម៉ែត្រកន្លះហើយបងប្អូននេះនេះហេបងប្អូននេះសត្វតាបោះដូនតាយើងហ្នឹងនេះបងប្អូននេះហេឃើញហ៎បងប្អូននេះសត្វតសរណាបងប្អូននេះត្រៃដាក់ឆ្លាក់សញ្ញានេះហេហេនេះនេះសតមានកលៈទៀតណាមែនទេនេះតែបាក់ទៅដោយសារគេគាស់រំលើងទៅបាក់ញ៉ាំបងប្អូនអើយអាសូរប្រាសាទបុរាណយើងអញ្ញាធោអើយមើលមើលខ្លះផងចាំប៉ះជំរះបាទកាប់តែស្មៅមកយើងមិនទៅនេះអីព្រោះប្រាសាទបាក់បែកច្រើនដែរហើយ
ដូចជាឡើយនេះអូថ្មយយយយអូប្លាច្រើនពេកបងប្អូននេះមានថ្មសង្កត់លើថ្មម្ដុំទៀតខាងមុខក៏មានសល់ដែរបងប្អូនតែវាប្លាហើយក្រាស់ពេកយើងចូលអត់ដល់ហើយបងប្អូនចូលអត់ដល់ទេបើប៉ិតមានថ្មសល់ច្រើនណាស់មិនដឹងជាអីខ្លះទេឥឡូវយើងបង្ហាញបងប្អូនបានប៉ុណ្ណឹងយើងចេញទៅផ្លោះនេះមើលតែមានសល់អីទៀតណាអូបងប្អូនឯងថ្ងៃនេះយើងធ្វើជាអ្នករុករកប៉ិនប្រកបហ្មងអត់ដងយើងរុកដែរប្ររុកសឹកអីឥឡូវរុកមកមើលនេះអាសូនណានេះសិតតាដើមជីកណាំជីកឯងបងប្អូនហើយបាទបងប្អូនមកមើលខាងនេះមើលឃើញមានសល់អីទៀតអាសូដួងព្រលឹងខ្មែរយើងលងដូនតាយើងត្រូវបានបំផ្លាញបាទខាងនេះដូចជាមិនឃើញមានមិនសល់អីទេបងប្អូនបាទអូនេះមានមួយទៀតនេះកាមេរ៉ាម៉ាន់មកនេះសិតតសនេះបងប្អូនឃើញទេសស្ដំហ្នឹងសសហ្មងនេះបងប្អូននេះតាមការសន្ធានតសឯង4ជ្រុងណាបាទឃើញទេបងប្អូនកាប់តសនេះគឺនៅឈរបងប្អូននៅឈរច្រើនណាតាមលោកតាដែលនៅវត្តខាងមុខបានផ្ដល់ព័ត៌មានមកថាតសគឺនៅឈរឈរទាំងអស់បាទវាបាក់ទទួលប្រាសាទកដាលទេតែតសអីនៅរូបរាងគេថាជើងក្រោមជើងក្រោមគឺនៅស្អាតប៉ុន្តែយើងឃើញថាមិញមិនមែន3 4កន្លែងទៅស្នាមជីកនេះឡើងសោះហ្មងបាទសោះនិយាយទៅជីកមកគ្រឹះប្រាសាទហ្នឹងគឺជន់ទុច្ចរិតហ្នឹងជីកកោះកកាយតែម្ដងបាទបងប្អូនឥឡូវយើងឃើញថាព្រៃជុំចិត្តអស់ទៅហើយមិនមានអាជ្ញាធរណាមកកាប់ត្រួសត្រាយទុកទេហើយតាមយោបល់ខ្ញុំសូមឲ្យមានការត្រួសត្រាយទៅគ្រាន់តែត្រួសត្រាយព្រៃទៅព្រោះប្រាសាទបាក់បែកអត់ហើយយើងទៅជួសជុលអីក៏មិនកើតដែរព្រោះដូច្នេះបងត្រួសត្រាយស្អាតមកក៏យ៉ាងហោចណាស់ក៏មានអ្នកសិក្សាស្រាវជ្រាវបងប្អូនវិជ្ជាប្រវត្តិមកបួងសួងបែបបន់អីនៅកន្លែងនេះឃើញតែដើមឈើត្រជាក់ត្រជុំត្រឆៃតែម្ដងហើយជុំវិញគឺស្រែហើយទីនេះគឺទីទួលគឺទីប្រាសាទហ្មងទីទឹកត្រជាក់ត្រជុំហ៎បងប្អូនបាទទឹកត្រជាក់ត្រជុំមែនតើអញ្ចឹងខ្ញុំបាទមានបង្ហាញបងប្អូនប៉ុណ្ណេះពីការរុករករបស់យើងមកកាន់ប្រាសាទតសស្ដំបាទគួរឲ្យអាសូរសង្វេគមែនតើហើយសង្ឃឹមថាតាមរយៈវីដេអូនេះបាទខ្ញុំក៏សូមអរគុណដែរដល់បងប្អូនដែលបានឧបត្ថម្ភទៅដល់ក្រុមការងារ One New Media យើងក៏ដូចជាបេសកកម្មរុករកដែលយើងចោះមកនេះបាទរុករកមកក្នុងព្រៃអូមុតដៃមុតជើងឈាមមកមកបាទសូមអរគុណជូនពរដល់បងប្អូនទាំងអស់គ្នាដែលគាំទ្រហើយជាពិសេសបងប្អូនដែលបានឧបត្ថម្ភឲ្យបានមានសុខសบายសុខចម្រើនសុខភាពល្អហើយនឹងបន្តតាមដាននៅការរុករករបស់យើងនិងទស្សនាវីដេអូក្រោយៗទៀតផងដែរបាទខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងបងប្អូនបាទ